ជីវប្រវត្តិសង្ខេបរបស់លោកហាំងង៉ោវិជ្ជបណ្ឌិតហាំងសំណាំងង៉ោឬហៅកាត់វិជ្ជបណ្ឌិតហាំងង៉ោគាត់កើតនៅថ្ងៃទី22ខែមីនាឆ្នាំ1940គាត់កើតនៅឯសំរោងយោងប្រទេសកម្ពុជាគាត់គឺជាវិជ្ជបណ្ឌិតខ្មែរអាមេរិកកាំងហើយក៏ជាតួសម្ដែងនិងជាអ្នកនិពន្ធដែលត្រូវបានគេទទួលស្គាល់ច្បាស់ថាបានទទួលពានរង្វាន់អូស្ការក្នុងឆ្នាំ1985ក្នុងផ្នែកតួសម្ដែងរងល្អបំផុតសម្រាប់ការសម្ដែងជាលើកដំបូងរបស់លោកនៅក្នុងរឿងវាលពិឃាតឬ The Killing Fields ដែលស្ដីអំពីជីវិតរបស់អ្នកសារព័ត៌មានលោកដិតប្រលោកក៏បានក្លាយជាតារាសម្ដែងបុរសរបស់អាស៊ីដំបូងគេបង្អស់ដែលឈ្នះពានរង្វាន់អូស្ការក្នុងផ្នែកសម្ដែងម្ដាយរបស់គាត់គឺជាជនជាតិខ្មែររីឯឪពុករបស់គាត់គឺជាជនជាតិចិនទើជីវលោកហាំងង៉ោនិងហារ៉ូរូសេសគឺជាតារាសម្ដែងមិនមានជំនាញពីរនាក់ប៉ុណ្ណោះដែលទទួលបានពានរង្វាន់អូស្ការក្នុងផ្នែកសម្ដែងអាជីពជាអ្នកសម្ដែងលោកហាំងង៉ោបានសម្ដែងជាតួអង្គដិតប្រនៅក្នុងភាពយន្តវាលពិឃាតបើទោះបីជាលោកគ្មានបទពិសោធន៍ពីមុនមកក្តីហើយបន្ទាប់ពីនោះមកលោកបានពានរង្វាន់ចំនួន3ដោយរួមមាន Golden Globe Award និងពានរង្វាន់ Academy Award ក្នុងផ្នែក Best Supporting Actor ផងដែរបន្ទាប់ពីបង្ហាញខ្លួននៅក្នុងភាពយន្តវាលពិឃាតមកលោកបានប្រាប់ទៅទស្សនាវដ្តី People ថាខ្ញុំចង់បង្ហាញទៅពិភពលោកអំពីភាពស្រេកឃ្លានយ៉ាងខ្លាំងនៅកម្ពុជានៃចំនួនមនុស្សដែលបានស្លាប់នៅក្រោមរបបកុម្មុយនីមួយនេះបេះដូងរបស់ខ្ញុំស្កប់ស្កល់ហើយខ្ញុំបានធ្វើអ្វីមួយដែលល្អរួចហើយអង់គ្លេស I wanted to show the world how deep starvation is in Cambodia. How many people die under communist regime. My heart is satisfied. I have done something perfect.លោកហាំងង៉ោក៏បានបង្ហាញខ្លួនក្នុងភាពយន្តផ្សេងៗទៀតរួមទាំងកម្មវិធីទូរទស្សន៍មួយចំនួនដែរដូចជា Heaven and Earth របស់ Oliver Stone និងរឿងភាគខ្លី Vanishing Son លោកក៏មានវត្តមានក្នុងភាពយន្តហុងកុងចំនួនជើងសត្វខ្មោចភាគខាងកើតហៅថា Eastern Condors ដែលបានដឹកនាំសម្ដែងដោយ Sammo Hung លោកក៏បានសម្ដែងជាតួរងនៅក្នុងរឿងភាគវៀតណាមឆ្នាំ1989ចំណងជើង The Iron Dragon លោកក៏បានសម្ដែងជាតារាកិត្តិយស Guest Star នៅក្នុងសាច់រឿងពីរភាគនៃខ្សែភាពយន្តឆ្នេរសមុទ្រចិនក្នុងភាគ How to Stay Alive in Vietnam 1 and 2ដោយដើរតួជាឆ្លើយសង្គ្រាមជនជាតិខ្មែរម្នាក់បានរងរបួសហើយបានជួយនាង Colonel MC Musphi ដែលស្ថិតក្រោមការថែទាំរបស់នាងគាត់ក៏បានសម្ដែងជាតារាកិត្តិយសក្នុងខ្សែភាពយន្ត Miami Vice មួយភាគចំណងជើង The Savage The Tea and Honor លោកក៏បានដើរតួនៅក្នុងរឿង My Life បន្ទាប់ពីលោក Michael Keaton ការស្រាយចំងល់មួយតាក់ទិននឹងការសម្លាប់ទោះបីប្រកបជាក្នុងកម្រិតណាក្តីតែវាជាការស្រាយចំងល់មួយតាក់ទិននឹងការសម្លាប់របស់លោកហាំងង៉ោដែលគុំខ្មែរនៅអាមេរិកម្នាក់ជាអតីតបងធំក្នុងបន្ទប់ឃុំឃាំងជាប់ក្រុមជនអន្តពាលពាក់ព័ន្ធសម្រាប់លោកហាំងង៉ោកន្លែងដែលរូបគេនៅ2ឆ្នាំកន្លះជនពាក់ព័ន្ធទាំងនោះគឺ Oriental Lazy Boy Jason Chan Thak Sampan និង Andra Lim គុំខ្មែររូបនោះនិយាយថាខ្ញុំដឹងពីរឿងខ្សឹបខ្សៀវតាំងពីពួកគេបានប្រឡូកក្នុងបញ្ហានេះដំបូងមកមានគេប្រាប់ពួកគេថាលោកហាំងង៉ោមានកាបូបមួយដែលមានប្រាក់រាប់ពាន់ដុល្លារទុកនៅគូររថយន្ត Mercedes លើពីនេះពួកគេនឹងថាគាត់ពាក់ខ្សែកបន្តោងមាសព្រមទាំងពាក់នាឡិកា Mark Rolex ពួកគេបានចេញទៅប្លន់គាត់គុនខ្មែរនៅអាមេរិកម្នាក់នោះដែលត្រូវអាមេរិកចាប់បញ្ជូនមកនៅកម្ពុជាកាលពីឆ្នាំ2004បាននិទានឲ្យដឹងយោងតាមការផ្សាយរបស់ភ្នំពេញប៉ុស្តិ៍នាខែឧសភាឆ្នាំ2012ថារូបគេធ្លាប់នៅប្លុកលេខ3200ប្លុកជនអន្តពាលនៃពន្ធនាគារសង្កាត់ Los Angeles វាពុំមាននរណានៅពីក្រោយអំពើសម្លាប់នោះទេខ្ញុំដឹងព្រោះខ្ញុំបានសួរពួកគេនៅពេលខ្ញុំជាបងធំនៅក្នុងប្លុកជនអន្តពាលនោះពួកគេមិននិយាយកុហកខ្ញុំឬមិនភ័យដូចទីទៀតទេយើងទាំងអស់គ្នាខឹងដែលពួកគេបានសម្លាប់មនុស្សល្បីរបស់កម្ពុជានោះពួកគេប្រាប់ខ្ញុំថាពួកគេសុទ្ធតែជក់ថ្នាំនៅពេលពួកគេសម្លាប់នោះអានងើទាំងនោះថែមទាំងមិនដឹងថានៅ
ណាដែលពួកគេសម្លាប់ហោនោះទេរហូតតដល់ពេលពួកគេត្រូវបានចាប់ខ្លួន។